សាធុសាធុខ្ញុំកណាថ្វាយបង្គំព្រះអង្គគ្រូនិងព្រះអង្គដែលមានវត្តមាននៅទីនេះដោយសេចក្តីជ្រះថ្លាអឺនៅក្នុងឱកាសនេះខ្ញុំបករណាខ្ញុំបាទមានសំណួរ2ចង់សួរទៅព្រះអង្គគ្រូអឺសំណួរទី1ចង់សួរថាតើបុណ្យភ្ជុំនឹងគឺកើតឡើងនៅក្នុងសម័យពុទ្ធកាលឬមួយក៏ដូនតាយើងជាអ្នកបង្កើតហើយមួយទៀតសំណួរមួយទៀតចង់សួរថាអត្តន័យនៃបុណ្យភ្ជុំហ្នឹងវាផ្ដល់ផលប្រយោជន៍អ្វីខ្លះដល់មនុស្សយើងរស់នៅបច្ចុប្បន្នអឺឆ្លើយខ្លីៗថាមិនមែនកើតតាំងពីសម័យពុទ្ធទេហើយក៏មិនមែនពុទ្ធអ្នកបរៀនឲ្យធ្វើដែរគឺជាបុណ្យប្រពៃណីខ្មែរយើងសុទ្ធកើតសម័យព្រះបាទអង្គឌួងសិក្សាប្រវត្តិសាស្ត្រដឹងហើយណាព្រះបាទអង្គឌួងជាស្ដេចខ្មែរយើងដោយសម័យនោះដូចថាខ្មែរយើងវាមានសត្រូវច្រើនហើយកងទ័ពត្រូវពលីច្រើនដើម្បីយកចិត្តប្រជាជនអញ្ចឹងបានសម័យឧដុង្គសម័យអីឃើញនៅម្ដុំនោះវត្តច្រើនបង្កើតដោយសម័យស្ដេចអង្គឌួងនោះធ្វើបុណ្យកាលនោះគេធ្វើរាប់ខែនោះដើម្បីអីធ្វើធាតពិតដំបងឡើយមិនមែនថាទៅធ្វើឲ្យប្រែតចឹងទេធ្វើដើម្បីរំលឹកដល់អ្នកក្លាហានគឺកងទ័ពដែលពលីនៅក្នុងសមរភូមិដើម្បីព្រោះលោកគិតថាពលីជីវិតអស់ហើយបើយកទៅសងប្រជាជនដឹងយកឲ្យទៅសងបើជីវិតអស់បាត់ហើយហើយបើទៅចែកលុយចែកកាក់ក៏គ្មានលុយណាទៅចែកមកប្រទេសអញ្ចឹងមានតែធ្វើពិធីបុណ្យរំលឹកទៅដល់អ្នកដែលបានស្លាប់នោះអានឹងជាការលួងទឹកចិត្តដល់ប្រជាជនជាសាច់ញាតិរបស់អ្នកដែលស្លាប់នោះប៉ុន្តែដោយសារអាចគេហៅអាប់ដេតណាហ្នឹងពិធីកម្មវាជាអាប់ដេតទៅវាមានប្រែតបោកក្បាលក្បែរពហិផងអីផងទៀតចេតថាទៅហើយរហូតដល់ថាបើមិនបានទៅអីបនភ្ជុំទេខ្មោចម៉ែខ្មោចអូរ៉ូប7វត្តមិនឃើញជេរបចោដាក់ប្រដាសាអាហ្នឹងកុហកសុទ្ធហ្នឹងហើយប្រយោជន៍មានរបស់គេដូចខ្មែរនិយាយអញ្ចឹងផលប្រយោជន៍នៃការធ្វើលើកការមុនគេមានប្រយោជន៍អញ្ចឹងដើម្បីលើកទឹកចិត្តអ្នកស្នេហាជាតិអីចឹងទៅហើយក៏ជាការជួបជុំក្រុមញាតិបងប្អូនវិញព្រោះជាតិសាសន៍នីមួយៗតែងតែមានការជួបជុំគ្នារីញូញៀនមួយឆ្នាំម្ដងអីចឹងទៅអាហ្នឹងដែលល្អបំផុតគឺសម្រាប់អ្នករស់ហ្នឹងឯងប៉ុន្តែយើងមែនទេណាភ្ជុំនឹកតែប្រែតមែនទេអញ្ចឹងមិនថាទៅជួបញាតិប្រែតនោះណាមានអីទៀតទេបាននេះឆ្លើយប៉ុណ្្នឹងឬក៏មិនទៀតណាជាបឋមខ្ញុំកណាសូមក្រាបថ្វាយបង្គំលោកយ៉ាគ្រូនិងលោកម្ចាស់ទាំងពីរព្រះអង្គនឹងសូមធ្វើសេចក្តីគោរពរាប់អានដល់បងប្អូនទាំងអស់ដែលបានអញ្ជើញមកទទួលយកនៅធម្មរស់ដែលជារស់មួយដ៏ប្រសើរដែលធ្វើឲ្យយើងបាននៅសេចក្តីស្ងប់ចិត្តអ្វីអ្វីទាំងឡាយទាំងពួងវាធ្វើឲ្យយើងស្ងប់មកគ្រាមមកគ្រាមមិនតែបើយើងស្គាល់នៅព្រះធម៌ល្អយើងស្ដាប់ចម្រៀងស្ដាប់ព្រះធម៌ល្អយើងស្ដាប់ចម្រៀងហើយខ្ញុំកណាសូមមានសំណួរផ្សួរទៅលោកចាស់គ្រូចំពោះព្រះអរហន្តបុគ្គលឬអសិកបុគ្គលតើលោកលះធអ្វីបានคล้ายទៅជាព្រះអរហន្តពីព្រោះយើងគ្រប់គ្នាមួយមួយឲ្យទៅលឺថាព្រះអរហន្តតែងតែនាំគ្នាទៅហើយយើងទៅជូនទាំងមិនដឹងថាព្រះអរហន្តលោកមានធអីអញ្ចឹងយើងដោយសារតែយើងអត់ដឹងថាព្រះអរហន្តលោកមានធអីលោកត្រូវលះធអីទៅតែយើងចេះទៅអញ្ចឹងសូមឲ្យលោកម្ចាស់គ្រូជួយបញ្យល់អំពីព្រះអរហន្តឬក៏អរិយបុគ្គលនិងពុទ្ធជនលោកខុសគ្នាមិនអឺឆ្លើយខ្លីៗអាត្មាវាមិនតន់អរហន្តដែរនោះណាហ្នឹងអឺប៉ុន្តែយើងដឹងពីកិលេសដូចជាលោភៈជាប់ចម្ពាក់ទោសៈខឹងក្រោតបទុះមោហៈវែងវាន់អិសាចណែនទាំងអស់ហ្នឹងជាកិលេសនៅក្នុងចិត្តហ្នឹងបុគ្គលដែលហៅថាអសេខៈឬក៏ព្រះអរហន្តហ្នឹងលោកលះអាហ្នឹង
មជ្ឈាទិដ្ឋកាជឿមង្គលថ្ងៃខែខ្សែកថាអីហ្នឹងលោកលេះអាហ្នឹងឈប់ជឿអញ្ចឹងចឹងនិយាយមែនតែនទៅបានជាព្រះអរហន្តត្រឹមតែសោតាទៅពាក្យថាជឿអ្នកដតីថាហ្នឹងលែងមានមកមនុស្សដែលឈប់ជឿសោះគឺអ្នកដែលជាព្រះអរហន្តហ្នឹងឯងពាក្យថាជឿនៅនេះជឿនៅនោះនៅនេះថាអញ្ចេះនៅនោះថាអញ្ចឹងហ្នឹងលែងជឿទាំងអស់គឺពិសោធន៍ឃើញដោយខ្លួនដោយខ្លួនឯងហើយជាបុគ្គលឈប់សង្ឃឹមសេចក្តីសុខពីវត្ថុអ្វីអ្វីទាំងអស់នៅក្នុងលោកនេះពីព្រោះលោករកឃើញ peace ពិតប្រាកដនៅក្នុងចិត្តហើយយើងគ្រប់គ្នាប្រតិជនឲ្យទៅលើព្រះរហន្តបំទៅរហាមួយលោកឥឡូវទៅសុំនេះសុំនោះឥឡូវអាទៅសុំហ្នឹងឯងទៅខុសនោះយល់ទេហ្នឹងពីព្រោះអីពីព្រោះសេចក្តីសុខដែលព្រះរហន្តលោករកឃើញគឺរកឃើញនៅក្នុងចិត្តរបស់លោកហើយមិនអាចចែកយើងកើតទេសុខនោះមិនអាចចែកយើងកើតទេឧទាហរណ៍យើងឈឺល្បែង២អ្នកយើងក៏ឈឺរោគល្បែងម្នាក់ទៀតក៏ឈឺរោគល្បែងគាត់ព្យាយាមលេបថ្នាំជាមកដូចជាទៅគាត់ស្រួលខ្លួនតើគាត់អាចចែកភាពសំណុកសុខស្រួលក្នុងខ្លួនគាត់ឲ្យអ្នកម្នាក់ទៀតដែលមិនតន់ព្យាបាលបានទេបានទេយើងថាំងឲ្យគាត់កោទឹកឲ្យបន្តិចគេលោជាបានទេប៉ិនសួរតើគាត់ជាមែនណាគាត់ជាមែនអត់គាត់ជាមែនគាត់លេបថ្នាំមកគាត់ជាមែនប៉ិនតែយើងនេះអត់បានព្យាយាមលេបថ្នាំដោយគាត់នៅឈឺឯងឈឺចុះគាត់នោះអាចចែកអីឲ្យបានតើគាត់អាចចែកអីឲ្យបានគាត់អាចប្រាប់បានថាណែបើចង់ជាទៅពេទ្យហើយលេបថ្នាំដូចខ្ញុំយល់ទេតលតែទៅពេទ្យហើយព្យាយាមលេបថ្នាំដូចខ្ញុំអ្នកនឹងបានជាដូចខ្ញុំដូចព្រះរហន្តអញ្ចឹងបើអ្នកចង់រួចផុតទុក្ខដូចខ្ញុំវាតលតែអ្នកសិក្សាគោរពប្រតិបត្តិតាមផ្លូវត្រូវដូចខ្ញុំអញ្ចឹងមិនអាចទៅសុំខ្សែអីបន្តិចបានទេហើយយើងមានអ្នកខ្លះចង់មកសុំខ្សែដែរអានេះហ្នឹងហើយលះអត់មានលះអីលះប្រភពនៃហេតុដែលនាំឲ្យកើតទុក្ខទាំងអស់ហ្នឹងឯងគឺកិលេសហ្នឹងឯងអស់អាហ្នឹងដែលហៅថាព្រះអរហន្តនោះប៉ុន្តែអាត្មានេះបានថាទេណានៅតរហាមដែរទេមិនតាន់ហ្នឹងហើយមានអីទៀតទេដាក់ជួបមកគ្នាដាក់ជួបគ្នាជួបអឡូអឡូណានិយាយណាអឡូអឡូបាទសូមក្រាបថ្វាយបង្គំព្រះអង្គហើយនឹងព្រះអង្គដែលមានវត្តមាននៅទីនេះដោយសេចក្តីសាសនាខ្ញុំកណាមានតែមួយសំណួរតាក់ទងនឹងប្រែតព្រះអង្គនៅតែមិនដាច់ស្រាច់រឿងប្រែតហ្នឹងព្រោះធ្លាប់ឮមិត្តភ័ក្តិហើយនឹងមីងអ៊ំចាស់គាត់តែងតែនិយាយថាគាត់ធ្លាប់ឃើញប្រែតតែខ្ញុំនៅតែអត់ជឿអញ្ចឹងខ្ញុំចង់សួរព្រះអង្គតែមួយគឺព្រះអង្គធ្លាប់ឃើញប្រែតអត់បងបាទមានចំនួនមានប៉ុណ្ណឹងប្រែតនឹងមាន2ប៉ុន្តែប្រែតមួយអាត្មាធ្លាប់ឃើញគឺចិត្តប្រែតនឹងអាត្មាស្គាល់ច្បាស់នៅពេលដែលអាត្មាចង់បានអីមួយអាត្មាឃើញចិត្តអាត្មានឹងប្រែតលហាមមកប៉ុន្តែប្រែតឃើញដោយភ្នែកនោះអាចឃើញទេចប់ថ្វាយបង្គំកូនចាស់ព្រះអង្គគ្រូនិងព្រះអង្គពីព្រះអង្គខ្ញុំគណៈចង់សួរសំណួរកូនចាស់ហ្មងបើមួយសំណួរថាចង់សួរអំពីតួអង្គព្រះស្អាមេត្រីដែលព្រះអង្គជាគាត់ថានឹងត្រាស់ដឹងឡើងនៅក្នុងលោកបន្ទាប់ពីលោកបានសាងមកភ្នោះមកគឺរយៈពេល7ថ្ងៃលោកនឹងបានត្រាស់ដឹងដោយសារតែ
លោកមិនមានបានសាងបាបតាមប្រកម្មពីអ្វីទេអញ្ចឹងគណៈសូមគួរថាកាលដែលព្រះសាមត្រីនៅតួអង្គជាព្រះអសជិនៅក្នុងបញ្ចវគិ្គីទាំង5ហ្នឹងពេលដែលព្រះអង្គបានចេញសាងបំភ្នោះបញ្ចវគិ្គីទាំង5បានទៅបំរើព្រះអង្គនៅពេលដែលព្រះអង្គធ្វើទុក្កាកិរិយាអស់រយៈពេល6ឆ្នាំមិនសោយហាហ្នឹងបន្ទាប់ពីសោយវិញក៏បញ្ចវគិ្គីទាំង5ហ្នឹងមានតួអង្គព្រះសាមត្រីដែរព្រះអសជិហើយក៏ពោលពាក្យមួយលោកលើថាកាលដែលអត់អាហារ6ឆ្នាំមិនបានត្រាស់ផងហើយឥឡូវហ្នឹងសោយហាវិញធ្វើមិនបានត្រាស់មានពាក្យដែរលោកលើឲ្យអញ្ចឹងហើយក៏ចាក់ចេញជប់នៅបំរើព្រះអង្គបន្ទាប់មកពេលដែលព្រះអង្គបានត្រាស់ហើយក៏ទៅត្រាស់ប្រោះបញ្ចវគិ្គីទាំង5នឹងមុនគេបន្ទាប់ពីទៅដល់រកឃើញបញ្ចវគិ្គីហ្នឹងបញ្ចវគិ្គីហ្នឹងក៏មិនទាន់ទទួលស្គាល់នៅតែពាក្យចំអកលោកលើឲ្យដដែលជាពាក្យហ្នឹងហើយជាការបាបកម្មពៀដែរឬទេហើយដូចជាឧទាហរណ៍ថាកាលតួអង្គព្រះអរហន្តអង្គឈ្មោះថាចលបន្តកៈពេលដែលចូលសាងប្រភ្នោះរៀនគាថាមួយមេហ្នឹងរៀនដល់រយៈពេល3ខែដោយសារតែមានពៀធ្លាប់ចំអកលោកលើឲ្យពុកប្រជិតដូចគ្នារៀនមិនចេះមិនចាំហ្នឹងទើបព្រះអង្គមានពៀដោយរៀនមិនចេះមិនចាំហ្នឹងគណៈមានសំណួរចំណាតែប៉ុណ្ណឹងអរគុណឆ្លើយខ្លីៗអសជិដែលជាបញ្ញវគិ្គីនិងអសជិដែលជាតួអង្គសាមិត្រីផ្សេងគ្នាមិនមែនតែមួយទេហ្នឹងហើយមួយពធជនហើយមួយទៀតបានជាព្រះអរហន្តហើយនៅពេលដែលបញ្ញវគិ្គីពោលពាក្យហ្នឹងមិនមែនថាមិនមានទោសទេដោយការខឹងដោយការអន់ចិត្តទោសវានៅតែមានក៏ប៉ុន្តែដូចលើពាក្យមួយគេថា never too late ណាវាមិនដែលយឺតពេលសម្រាប់មនុស្សដែលចង់កែខ្លួនទេយល់ទេហ្នឹងហើយឲ្យតែដឹងខុសហើយកែខ្លួនមិនចេះហួសពេលទេបើងាប់បាត់អានឹងហួសពេលអញ្ចឹងណានៅពេលដែលអសជិដែលធ្លាប់រត់ចោលព្រះអង្គហើយមិនក៏ទៅជាត្រាស់ដឹងធម៌វិញជាមួយព្រះអង្គដោយសារអាភក្តីភាពនឹងវានៅមាននៅពេលមកពីចង្អាយគិតថាមិនទទួលមែនដល់ព្រះអង្គមកចិត្តស្រាប់តែទៅទទួលដោយអត់ដឹងខ្លួនហើយក៏អង្គុយស្ដាប់ទៅបើមិនដាក់ចិត្តស្ដាប់វានៅតែអត់ឃើញអញ្ចឹងតែទីបំផុតដាក់មានអ្នកចុះអង្គុយស្ដាប់អង្គុយស្ដាប់ហ្នឹងតែគាត់យល់ក្រោយមកក៏បានបួសហើយប្រព្រឹត្តប្រតិបត្តិទៅបានជាព្រះអរហន្តទៅវាគ្មានអីល្អជាងការដឹងខ្លួនទេតែព្រះអង្គត្រាស់ថារឿងធ្វើខុសអីនៅក្នុងលោកនេះគ្មាននរណាដែលមិនធ្វើខុសទេប៉ុន្តែស្ទឹបទី1ដឹងថានឹងខុសសិនរួចទៅយើងបែរមករកផ្លូវត្រូវនៅពេលដែលរកផ្លូវត្រូវឃើញហើយព្រះអង្គប្រៀបដូចជាផ្កាឈូកចឹងកំហុសលើកមុនដូចជាភក់ជ្រាំនៅខាងក្រោមចឹងបែរមនុស្សយើងអត់ចេះឲ្យតម្លៃមនុស្សខ្លះហ្នឹងរំលឹកតែរឿងអតីតកាលអាគាត់នឹងកាលមុនមើលគោមួយអញសោះហ្នឹងធ្វើឯងមកកូរ៉េធ្វើឯងកទេកទៅអីអាមើលគោមើលទៅកាលមើលគោវាមើលគោមែនប៉ុន្តែមកនេះធ្វើការបានណាមិនចឹងហ្នឹងអតីតកាលវាជារឿងមួយហើយមិនចេះឲ្យតម្លៃគ្នាព្រឹងអាគាត់នឹងពីមុនមួយអញសោះហ្នឹងពីមុនលះហាមជាងអញផងគាត់លើកចឹងណាប៉ុន្តែលើកហ្នឹងបើមនុស្សគេចេះគិតបន្តិចស្មើនឹងបង្អាប់ខ្លួនឯងគេថាត្រូវហើយពីមុនគេលហាមជាងឯងមែនប៉ុន្តែឥឡូវឯងវាលហាមជាងគេណាអត់ដឹងខ្លួនទេហ្នឹងហើយអញ្ចឹងដឹងថារៀនស្ដាប់ទៅច្រឡំរឿងអសជិពីហ្នឹងបាទមានអីទៀតទេគណៈដោយក្តីគោរពគណៈសូមក្រាបថ្វាយបង្គំព្រះអង្គគ្រូគ្រូជាដល់បដិជ្ជគុណទាំងពីរអង្គហើយក៏សូមគោរពជំរាបសួរដល់ពុកម៉ែបងប្អូនដែលមានវត្តមាននៅទីនេះបាទរឿងភ័យបន្តិចហើយគណៈមានចម្ងល់សួរតាក់ទងជាមួយនឹងរឿងជីវិតរស់នៅសប្តាហ៍ថ្ងៃបាទតាក់ទងជាមួយនឹង
សម្ដីដែលយើងនិយាយទៅកាន់មិត្តភ័ក្ដិរបស់យើងគណៈដូចជាពាក្យទី1គឺពាក្យមើលងាយហើយមួយទៀតគឺសម្ដីស្មោះត្រង់ចង់ឲ្យព្រះអង្គគ្រូជួយបកស្រាយកន្លែងនេះក៏ដូចជាពន្យល់ដល់មិត្តភ័ក្ដិនៅពេលដែលមិត្តភ័ក្ដិរបស់យើងមានពាក្យសម្ដីត្រង់កុំគិតតែគេមើលងាយឬក៏យ៉ាងណាហើយចង់ឲ្យអ្នកដែលនិយាយនឹងឲ្យរៀននិយាយពាក្យសម្ដីដែលត្រង់ក៏ដូចជាសម្ដីមើលងាយនេះឲ្យយើងចែងឲ្យបានច្បាស់បន្តិចគណៈគណៈតាកតងជាមួយគណៈផ្ទាល់គណៈបាននិយាយជាទៅកាន់អ្នកភូមិបាទនឹងគឺជារឿងពិតអ្នកភូមិរបស់គណៈគាត់ដូចថាជីវភាពរឿងខ្សត់ខ្សោយបន្តិចហើយគណៈក៏ថាទៅបើយើងខ្ជិលអញ្ចឹងរឿងអីដែលថាមិនខ្សត់ខ្សោយហើយទុកពេលត្នេនឹងទៅនិយាយដើមគ្នាអញ្ចឹងអាពេលនិយាយដើមគ្នា2 3ថ្ងៃនឹងអា2 3ម៉ោងនឹងយើងទុកពេលក៏បាន 4 5000 ដែររោបាយញ៉ាំគណៈនិយាយតែប៉ុណ្្នឹងតែគាត់ក៏ថាបងឯងមកកូរ៉េនឹងតើបានចេះភាសាកូរ៉េនៅខ្មែរឬក៏នៅកូរ៉េគាត់និយាយបែបហ្នឹងធ្វើឲ្យគណៈគិតថាគាត់បែបគិតថាគណៈមើលងាយដល់អ្នកភូមិការពិតគណៈចង់ឲ្យគាត់នឹងល្អទីគណៈតែចង់ឲ្យបងគ្រូជួយពន្យល់ពាក្យថាមើលងាយក៏ដូចជាពាក្យសម្ដីត្រង់តើវាមានអត្ថន័យយ៉ាងណាដែរបងគ្រូគណៈសុំអស់ជីវ័លដែលលើចាស់និយាយថាផ្លូវវិជ្ជកំបោះបងណាផ្លូវត្រង់កំដោងវិជ្ជនឹងមិនមែនកុហកទេយើងជាងកែយើងយកមកវិនិច្ឆ័យអូវិជ្ជកំបោះបងអញ្ចឹងកលិចកលុចក៏បានដែរមែនទេមានន័យថាគោលដៅយើងចង់ទៅដល់ចំណុចហ្នឹងឧទាហរណ៍ថាម្នាក់គេនិយាយអត់ប្រុសទេប៉ុន្តែយើងណាកុំនិយាយអក្រក់ពេកហីបាក់ស្ដាប់អាហ្នឹងវាត្រង់ពេកឃើញទេតែបើយើងនិយាយថាបងឯងចិត្តល្អនិយាយចង់ឲ្យគេល្អប៉ុន្តែបើបាននិយាយឲ្យសុភាពជាងហ្នឹងតិចកាន់តែល្អមកអង្គវិជកងទ្រានហ្នឹងទៅដែរស្មើវ័យក្បាលដែរហ្នឹងឃើញទេអាហ្នឹងវិធីសាស្ត្រអញ្ចឹងបាននៅក្នុងអតិបាតហ្នឹងវាត្រូវមានអាចិត្តគឺការយកចិត្តទៅដាក់ផ្ទៀងផ្ទាត់ថាតើសម្ដីបែបណាដែលគួរនេះនិយាយពាក្យតែមួយហ្នឹងឯងវាត្រង់ដូចតែគ្នាទេអាមួយនិយាយខ្ជិលគិតមកនិយាយត្រង់ៗហ្មងអាមួយទៀតក៏ត្រង់ដែរគ្រាន់តែថាវាប្រើពេលបន្តិចប្រើពេលបន្តិចដែលប្រសពណាចាស់ចាស់ថាចេះ10មិនស្មើប្រសពមួយដូចគេប្រើប្រើពាក្យដូចគេមិនចង់ថាធាត់នៅខ្លះថាធាត់គេខឹងណាដូចថាបងដូចរៀងមានប្រលឹងដល់ឥឡូវអត់សូវខឹងទេមែនទេណាងាប់អាធាត់ឲ្យធាត់អានត្រង់ពេកប៉ុន្តែតែមួយនៃតែមួយហ្នឹងឯងអញ្ចឹងបានវិធីសាស្ត្រនៃការនិយាយហ្នឹងវាត្រូវមានបច្ចេកទេសក្នុងការនិយាយហ្នឹងហើយអញ្ចឹងបានស្ដីឲ្យគេអាត្មាគិតថាអ្នកទេសនាមានណាស្ដីជាងអាត្មាហ្មងទេប៉ុន្តែមិនតាន់មានអ្នកចោលដំដីទេមានអតីតកូនសិស្សអាត្មាហ្នឹងលោកទស្សន័យដូចអាត្មាអញ្ចឹងទៅបរៀននៅខេត្តកដាលចៃណាសិស្សផ្សាយតលាក់ទឹកខំកូពីតាមអាត្មាណោះអាត្មាបរៀនកាចក៏កាចកាលតែអាត្មាបរៀនវ័យក៏វ័យកាលនោះបើមាន Facebook ប្រហែលជាគេថតបរោះហើយកាលនោះសក្ដិក៏អាត្មាវ័យដែរអាត្មាឲ្យរៀននោះប៉ុន្តែយើងវាមិនមែនមានតែកន្លែងហ្នឹងណាយើងកាចសម្រាប់តែការរៀនសូត្រសម្រាប់តែវិន័យក៏ប៉ុន្តែយើងមិនមែនជាមនុស្សតែខ្លួនឯងគិតតែខ្លួនឯងយើងគិតប្រយោជន៍រួមចេញពីកន្លែងហ្នឹងសិស្សទៅតាមហើយដល់អ្នកខ្លះយកតែពាក្យអាត្មាស្ដីឲ្យគេទៅស្ដីដែរអានេះដូចរបៀបលាហិញឆ្កែគេចង់ឲ្យម្ចាស់ស្រឡាញ់នោះដែរស្ដាប់ហ្នឹងហើយលាហ្នឹងគេថាអញគេទឹមបរទេសមួយថ្ងៃមួយថ្ងៃម្ចាស់មិនដែរមកបលែងអីសោះគឺម្ចាស់ដូចអត់ស្រឡាញ់សោះអាឆ្កែនោះដេកហើយឲ្យតែម្ចាស់មកឆ្កែនោះបលែងទៅជាមួយម្ចាស់ហើយគេគិតណាគេទៅធ្វើម៉េចបានម្ចាស់ជាស្រឡាញ់ឆ្កែហ្នឹងអូមកពីម្ចាស់មកជាលូតក៏ត្រង់គេចង់ឲ្យម្ចាស់ស្រឡាញ់ដែរបំណងវាដូចគ្នាតាអាមួយគេលូតអត់អីទេណាហើយដល់លាគេចង់លូតក៏ត្រង់ឲ្យម្ចាស់ស្រឡាញ់ដែរនោះម្ចាស់ហាត់ដបងនោះដែរយ៉ាអានេះចង់លូតធាក់អញហ្មងនេះដាក់ប្រមាណថ្មងបំណងអំពើដូចគ្នា
ក៏ប៉ុន្តែស្ថានភាពនឹងមនុស្សខុសគ្នានិយាយទៅវាអត់ដូចគ្នាទេហ្នឹងហើយពេលខ្លះគេថារះនិយាយពាក្យស្ដាច់វាអត់សមដូចលោកទេសនាយ៉ាងដែរលោកតាចាស់ខ្លះលោកទេសនាស្ដីបដៅក្មេងៗស្ដាប់ទៅតនងពីព្រោះលោកអាយុ50 60ហើយនោះនិយាយទៅកាន់កូនកាន់ចៅអញ្ចឹងទៅស្ដីផងអីផងទៅដូចតាសុចអញ្ចឹងដែរឮទេណាថាអីផងទៅវាតនងរបស់លោកហើយដល់លោកក្មេងៗទៅធ្វើតាមតាសុចមានស្អីវាដដែលតែមនុស្សខុសគ្នាមានរសជាតិខុសគ្នាហ្នឹងហើយអញ្ចឹងបានព្រះអង្គឲ្យនិយាយសម្ដីដែលយើងនិយាយទៅហ្នឹងមានលក្ខណៈ5ទី1ព្យាយាមនិយាយពាក្យពិតឲ្យរស់អាណាដែលមានប្រយោជន៍ទៀតហើយទី3និយាយដោយចិត្តមេត្តាចង់ឲ្យអ្នកស្ដាប់ហ្នឹងកើតប្រយោជន៍ទី3មើលពេលមើលកាលវេលាអាហ្នឹងលើយើងឆ្លាតទី4មើលមនុស្សដែលយើងនិយាយតែមនុស្សហ្នឹងជួនកាលនិយាយអាហ្នឹងអត់ជោគជ័យទេហើយព្រះអង្គលើកឧទាហរណ៍មួយទៀតរឿងអ្នកនេសាទអ្នកចែវទូកអ្នកចែវទូកហ្នឹងកាលហ្នឹងព្រះអង្គកើតជាបរិសុទ្ធឲ្យទៅបួសជាតបោះគាត់ដល់កើតមួម៉ៅរាល់ថ្ងៃច្រឡងទូកឲ្យគេអត់ឲ្យលុយអញ្ចឹងគាត់កើតមួម៉ៅដូច្នេះគាត់ចង់អនុគ្រោះតបោះហ្នឹងក៏ឆ្លងទូកហើយនៅពេលដែលជិះទូកហ្នឹងតបោះនិយាយថាណែអ្នកចែវទូកលើថាណែឯងចំឡងគេរាល់ថ្ងៃហ្នឹងចេះតែអត់បានលុយមែនទេថាហ្នឹងហើយពួកអាហ្នឹងខូចណាស់វាអត់ជិះហើយអត់ឲ្យលុយខើណាហើយលោកសួរថាចុះពីថ្ងៃហ្នឹងទៅចង់ថាឲ្យតែចំឡងគេឲ្យលុយតែចំឡងគេឲ្យលុយចង់បានចឹងទេចង់អើបើចង់អញ្ចឹងចំឡងស្មាទៅចាំអាត្មាឲ្យពាក្យឲ្យហ្នឹងមិនមែនចង់ថាឲ្យលុយណាឲ្យវិធីសាស្ត្រថាធ្វើម៉េចបានលុយហ្នឹងណាឲ្យចំឡងទៅប៉ិននោះច្រឡំស្មាឲ្យលុយគាត់ដល់ពេលជិះទៅដល់ត្រៃមកខាងឯនោះទាលុយឥឡូវកុំយកលុយមកពេលហ្នឹងឯងយើងឲ្យលុយជានិចយើងឲ្យវិធីសាស្ត្របើណែឯងមិនចង់ឲ្យខាតលុយពេលច្រឡងគេរាល់គេច្រឡងគេត្រូវទាលុយមុនចាំច្រឡងបើគេមិនឲ្យលុយមុនកុំច្រឡងដូច្នេះពីថ្ងៃហ្នឹងទៅណែឯងអត់អាចខាតនៅពេលដែលគេជិះអត់ឲ្យលុយឯងយល់ទេយល់ប៉ិនឲ្យលុយមកតែអានឹងតែអាត្មាថាឲ្យយះចង់បោកអញផងដាក់ផាំងផាំងឡើងមកជង្គង់អុកម៉ានកែងបងបែកមាត់ស្លាប់ឈឹងយះមកបោកអញផងហ៎បាទមុនអត់មាត់ច្រើនអានេះជីអត់ឲ្យលុយមាត់ច្រើនទៀតអើបំណងល្អប៉ុន្តែវាខុសមនុស្សបែកមាត់ដល់ពេលអ្នកស្រុកទៅរឺតគក់ច្បាច់ទៅអ្នកស្រុកមកជុំអូលោកម្ចាស់អញតាបានលោកប្រាប់ថាបងប្អូនទាំងឡាយអ្នកអាចិត្តល្អយើងចង់ប្រាប់គេហ្នឹងមើលមនុស្សផងតែមិនចេះមើលមនុស្សបែកមាត់ដូចអាត្មាអានេះលើប្រសពរបស់យើងផងបាទមានអីទៀតទេខ្ញុំកណាសូមថ្វាយបង្គំព្រះគុណម្ចាស់ទាំង3ព្រះអង្គខ្ញុំកណាសូមឲ្យព្រះអង្គជួយពន្យល់ពាក្យមួយឃ្លាដែលនៅក្នុងព្រះធម៌បានសម្ដែងថាខែរះឆ្លងផ្លូវកូនកើតមុនឪបានចៅពតាតើពាក្យមួយឃ្លានេះមានអត្ថន័យបែបណាសូមព្រះអង្គម្ចាស់ជួយពន្យល់ពាក្យនេះមិនមែនជាពាក្យធម៌អីទេពាក្យចាស់បុរាណយើងអីអាត្មាក៏មិនដែលឃើញក្នុងក្បួនច្បាប់អីដែរលើតែចាស់និយាយតគ្នាអញ្ចឹងប៉ុន្តែក្នុងអត្តន័យដែលអាត្មាធ្លាប់ដឹងគាត់បកស្រាយដែរអាត្មាមិនមែនទៅបកខ្លួនឯងទេធ្លាប់ឮអញ្ចឹងមកបានស្ដាប់ទៅចិត្តតនងដែរដោយសារក្នុងន័យធម៌មានកូនមួយហៅថាអតិជាតបុត្រអតិជាតបុត្រហ្នឹងមានន័យថាជាកូនកើតមកមានកំណើតល្អអាចយល់ដឹងមានជីវិតប្រសើរជាងឪពុកម្ដាយមានពន្លឺប្រាជ្ញានឹងខ្ពស់ជាងឪពុកម្ដាយអាចពន្យល់ប្រាប់ឪពុកម្ដាយបានអញ្ចឹងណាកូនមាន3លក្ខណៈអនុជាតបុត្រគណៈជាការស្ដាប់បង្គាប់តាមអវជាតបុត្រកូនបំផ្លាញកូនអក្រក់ហើយនឹងអតិជាតបុត្រដូចពពុតអញ្ចឹងនៅពេលដែលព្រះអង្គទៅរកពន្លឺនៃការត្រាស់ដឹងហើយមកដឹកនាំ
សាច់ញាតិបងប្អូនបានអញ្ចឹងដែលថាចៅពូតាមានតែចៅនឹងមានបញ្ញាជាងអាចបំភ្លឺដល់វងតកូលបានក្នុងន័យហ្នឹងប៉ុន្តែមិនធានាថាត្រូវទេពូលឺគេថាដែរណាវាគ្មានក្បួនច្បាប់ណាទេអញ្ចឹងណាហើយខុសក៏ចោលតាមមិនដឹងហ្នឹងក្រាបថ្វាយបង្គំព្រះអង្គគ្រប់3ព្រះអង្គខ្ញុំឆ្ងល់ថាពីចាស់បុរាណមកតើមានមហិញតងវាមានក្នុងផែនដីយើងអត់តាមមនុស្សម្នាក់ម្នាក់មានមហិញតងវាតាមថែអាសាយើងអត់សពថ្ងៃហ្នឹងបានចេះតែចាស់ចាស់ដាក់ស្គរគ្រាប់ស្គរអីចឹងខ្ញុំឆ្ងល់ថាមានមែននេះអីព្រះអង្គកាមានប្រសាឥឡូវស្មាសួរវិញមុនឆ្លើយបើមានយ៉ាងម៉េចហើយបើមិនមានយ៉ាងម៉េចអេអត់អត់តន់ឆ្លើយបោះស្មាទេបើវាមានមែនវាយ៉ាងម៉េចហើយបើវាគ្មានវាយ៉ាងម៉េចប្រហែលនេះអានឹងដូចលឺជាងនេះហ៎ណាស់ណាស់ណាស់ខាងកាប់ឡានណាស់អានេះបានលើអឺចាក់ហើយមិនជុំខ្សែចាំជួយខ្ញុំបងខ្ញុំមិនដឹងថាឡានហ្នឹងគង់ឡានវិញអត់កាប់ឡានហ្នឹងរបស់អង្គឆ្ងល់អញ្ចឹងតាមទៅវាអាចមានតាមជាប់មាត់មែនតើមិនលើអញ្ចឹងហ៎អូសាក់មកសាក់អំផោមួយពីរបែបមកលើអំផោមួយពីរបែបនេះនេះលឺសាប់មីក្រូណាហ៎អញ្ចឹងអញ្ចឹងអូសំណួរគាត់ណាចង់សួរថាមានឬអត់ចឹងហ៎ប៉ុន្តែអាត្មាសួរថាបើមានវាយ៉ាងម៉េចហើយបើមិនមានវាយ៉ាងម៉េចបើមានឲ្យក្របស្គរទៀតចឹងទៅកំណើតបើនិយាយមែនទែនទៅវាមានពេញផែនដីនេះស្អីក៏មានដែរមែនតែនទៅទូបីក្រក៏ដូចមិនបាច់និយាយមែនទេពួកអាត្មាមិនដែលអួតទេរឿងក្ររឿងមានអីដល់វាអត់ចាំបាច់មែនទេបងប្អូនគិតមើលមើលតើទេទាំងខ្ញុំក្រដល់ដូចមិនចាំបាច់ទេ
ឬក៏អួតថាមានក៏ដូចជាមិនចាំបាច់ដែរហ្នឹងហើយមិនចឹងហ៎មើលអាត្មាគិតថាមិនដែរហ្នឹងព្រោះនៅក្នុងវប្បធម៌នៅអឺរ៉ុបឬក៏ប្រទេសអូស្ត្រាលីអីដែលអាត្មាធ្លាប់នៅជាយូរមកហើយហ្នឹងអាសម្ពាធមានក្រហ្នឹងដូចជាគេអត់ខ្វល់ទេខ្មែរយើងគឺថាបើចេញរបស់ brand brand ឯណាព្រោះគេថាមានណានៅអូស្ត្រាលីយើងក៏សថីខ្លះក៏ទៅជិះអាឡានកាចាក៏ជិះលេងអញ្ចឹងណាហើយអ្នកក្រខ្លះហ្នឹងទៅជិះអាឡានសថ្លៃថ្លៃអញ្ចឹងគេអត់ដូចអត់ថ្លឹងគ្នាដោយសារអារបស់ពាក់ឬក៏របស់ប្រើដូចអញ្ចឹងទៅជីវិតហ្នឹងរៀងធូរបន្តិចកន្លែងហ្នឹងអាត្មាគិតមើលហើយដល់នៅខ្មែរយើងបើថាទៅឯណាបើថាតែងខ្លួនបើមិនអស់20 30ដុល្លារទេដូចទៅចូលរោងការគេមិនកើតទេហ្នឹងហើយស្លៀកតែដដែលលែងហ៊ានទៅទៀតមែនទេធ្លាប់ហ៎នងហ៎នងហ៎ដូចប្អូនស្រីថ្មីការគាត់នៅខ្មែរគាត់ថាបើមិនតន់ចេញពីផ្ទះបើមិនបានគឺមិនហ៊ានចេញមកដូចងាប់មកគាត់ថាដល់ទៅនៅអូស្ត្រាលីមានទេកព្រិះកព្រុះទៅអត់មានណាគិតអីផងចាំមិនស្អីក៏ដោយតែយើងគិតពេកវាសុទ្ធតែជាសម្ពាធអាគេគិតថាយើងមានក៏ដោយគេគិតថាយើងក្រក៏ដោយតែយើងគិតជាប់មួយវាស្អីក៏ទៅជាសម្ពាធដែរឃើញទេហើយដូចអាម៉ាអញ្ចឹងដែលអាម៉ាហ៊ាននិយាយត្រង់ត្រង់វាមិនត្រង់ធ្លូពេកទេប៉ុន្តែក្នុងន័យនំញាតញោមឲ្យគិតតែរឿងផ្លូវត្រូវត្រាលនោះហេតុអីបានចិត្តទៅហ៊ាននិយាយមិនមែនយើងចេះហ៊ាននិយាយពីព្រោះគោលការណ៍នេះនិយាយរបស់យើងយើងអត់មានត្រូវការអីពីអ្នកស្ដាប់ទេតែយើងមានការត្រូវការស្អីពីអ្នកដែលយើងនិយាយទៅកាន់យើងមានសម្ពាធនិយាយចេះខ្លាចគេមើលងាយខ្លាចមួយហ្នឹងណានិយាយថាអន់ខ្លាចគេមើលងាយឃើញខ្លាចជាសម្ពាធហ្នឹងនិយាយទៅតិចខ្លាចគេអត់ស្រឡាញ់សម្ពាធណាមើលពេលណាដែលយើងធ្វើអីដែលអត់មានក្រែងដល់មានក្រែងថាខ្លាចគេអញ្ចេះខ្លាចគេចុះស្រឡះមកចិត្តយើងឧទាហរណ៍ថាយើងបើកឡានមើលតែផ្លូវដល់ចឹងទៅដូចអត់បានខ្វល់ថាអីអាណាមើលអញបើកសមអត់មែនទេពេលហ្នឹងឃើញមានសេរីភាពឯងប៉ុន្តែចេញដើរទៅតិចគេមើលអញពីក្រោយអញកវីគូតមិនត្រង់អីម៉េចម៉េចអាហ្នឹងលែងមានសេរីភាពឯងហើយតើដើរគឺបើតែយើងដើរទៅណាទិសយើងទៅហ្នឹងអត់ខ្វល់ពីអ្នកមើលអត់អីសោះមានសេរីភាពអំពើយើងអញ្ចឹងព្រះអង្គឲ្យតម្រង់តកាយវាចាចិត្តហ្នឹងឲ្យតត្រង់អ្នកណាទទួលបានមានន័យថានៅហ្នឹងមានធាតមួយយើងរាប់អានគ្នាបានហើយបើនៅហ្នឹងទទួលមិនបានអាហ្នឹងមានធាតអត់ត្រូវគ្នាអញ្ចឹងរាប់គ្នាគ្នាមិនបានចប់ឃើញទេបងប្អូនក៏ដោយសាច់ញាតិក៏ដោយហើយអារឿងកំរិញគង់វាលហ្នឹងមានក៏មានទៅមិនមានអីទៅប៉ុន្តែនៅក្នុងជីវិតអមនុស្សហ្នឹងក៏មានវិធីសាស្ត្រដែរពុទ្ធបរិញ្ញថាមានក៏ប៉ុន្តែតើអាប់ផ្លាយយ៉ាងម៉េចចំពោះពួកនោះមិនមែនសែនព្រានឲ្យស្គាល់គ្រាប់ទេគ្រាន់តែយើងផ្សព្វផ្សាយមេត្តាចិត្តចំពោះសពសត្វទាំងអស់ហ្នឹងចប់វិធីសាស្ត្រពុទ្ធអាចដែរសុំវរកសេចក្តីសុខពីអ្នកទាំងអស់គ្នាហ្នឹងមានតែចែកសុខឲ្យវិញមនុស្សឲ្យអីគេមនុស្សនឹងសបអាហ្នឹងយើងអាចផ្ញើលុយពីនេះឲ្យម៉ែឪបងប្អូននៅនោះបានមានន័យថាយើងធ្វើការបានលុយបានផ្ញើឲ្យកើតនៅពេលដែលយើងសុំស្អីពីគេមានន័យថាយើងខ្វះអានឹងអន់ជាងវារហូតសុំពីគង្រិញគង្វាលមិនបាច់មកអួតថាមានទេថាចាញ់គង្រិញគង្វាលផងគូសុំពីវានោះតែយើងជាមនុស្សជាថ្លៃធ្នូមានន័យថាចែកសុកឲ្យវិញផ្សាយមេត្តាធម៌ឲ្យវិញវាមិនមកធ្វើបាបយើងទេយល់ទេហ្នឹងហើយឥឡូវអ្នកខ្លះទៅស្វែងគុំខ្មោចអាត្មាមិនជេរថាម៉េចណានាងអន់ជាងខ្មោចមនុស្សអន់ជាងខ្មោចពួកសុំគេនោះអាត្មាអផ្លាយជាមួយពួកហ្នឹងដោយក្រន្តិការផ្សព្វផ្សាយមេត្តាធម៌ប៉ុណ្ណោះអត់ដែលសុំអីហើយពួកហ្នឹងគ្មានបានធ្វើអីអាត្មាទេអត់ស្រួលទេសុកទេហ្នឹងហើយតើការណែយើងចាប់ដើមសែនចាប់ដើមប្រេនតិចខុសនេះតិចខុសនោះតិចខុសនេះអញ្ចឹងតិចលៀងអរិយបន្តិចខ្មោចចូលអញ្ចឹងដោយសារអីដោយសារយើងពឹងវា
អញ្ចឹងតាពឹងវាវាមានឥទ្ធិពលលើយើងហ្នឹងយើងអត់មានឥទ្ធិពលលិញពពុទ្ធធ្វើឲ្យយើងមាន confidence ធ្វើឲ្យយើង build up ចិត្តរបស់យើងចិត្តគំនិតរបស់យើងកាន់មីក្រូចង់សួរហ្នឹងហើយ